ជំរាបសួរលោកលោកស្រីនិងកញ្ញាសូមស្វាគមន៍លោកអ្នកមកកាន់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅវេលានេះម៉ោង 1 រសៀលកម្មវិធីព័ត៌មានដោយអឹមរចនា លោកហ៊ុនសែនបញ្ជាឲ្យក្រសួងហត្ថលេខាចាត់វិធានការផ្លូវច្បាប់ជាបន្តចំពោះបន្ទុកស្ថានភាពបកប្រឆាំងថាបារម្ភខ្លាំងពីការកោះហៅសកម្មជនខ្លួនតែមិនបញ្ឈប់សកម្មភាពឈានទៅរកការផ្លាស់ប្តូរសំណុំរឿងមន្ត្រីសិទ្ធិមនុស្សអង្គការអន្តរជាតិស្នើទម្លាក់ការចាប់ប្រកាន់ចោលខណៈតុលាការលើកពេលសវនកម្មបណ្ដឹងសុំលើក្រៅគុំបញ្ហាជួញដុំនោះអាមេរិកដាក់ឲ្យចិនជាប់ចំណាត់ថ្នាក់អាក្រក់បំផុតអាមេរិកនិងបារាំងព្រមព
RFI ថ្ងៃនៅក្នុងពិធីខួបលើកទី68ថ្ងៃបង្កើតគណៈបកប្រជាជនកម្ពុជានាមជ្ឈមណ្ឌលកោះពេជ្រនៅប្រឹក្សាពុតនេះលោកហ៊ុនសែនបានបញ្ជាឲ្យក្រសួងមហាផ្ទៃចាត់វិធានការផ្លូវច្បាប់ជាបន្ទាន់ចំពោះបន្ទប់ស្ថានភាពខ្លមមើលការបោះឆ្នោតលោកនីជ្រំដីសង្ស័យថាបន្ទប់ស្ថានភាពគ្មានភាពស្របច្បាប់នឹងអាចជំរុញថានៃគោលការណ៍បដិវត្តន៍ពណ៌ផ្ទុយទៅវិញសមាជិកបន្ទប់ស្ថានភាពនិងអ្នកវិភាគគិតថាការបញ្ជាធ្វើ
ជំនួយលោកសូចន្ទាសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយបានប្រាប់បច្ចុប្បន្នអរ.ខេហ្វីថាសកម្មភាពរបស់បន្ទប់ស្ថានការនេះពេលកន្លងមកគឺជាកញ្ចក់ឆ្លុះបញ្ចាំងហើយជាការចូលរួមចំណែកធ្វើឲ្យដំណើរការបោះឆ្នោតកាន់តែប្រសើរចំពោះនយោបាយបន្ទូររូបនេះរដ្ឋាភិបាលគួរតែលើកទឹកចិត្តឲ្យក្រុមអង្គការសង្គមស៊ីវិលផ្ដល់មតិយោបល់កែលម្អដូចនេះប៉ុន្តែមិនគួរចេញបញ្ជាឲ្យចាត់ការផ្លូវច្បាប់ចំពោះពួកគេទ
ខ្ញុំក៏សូមយកឱកាសនេះដើម្បីបញ្ជាក់បើវាមិនច្បាស់យើងត្រូវតែធ្វើឲ្យច្បាស់តើអ្នកទោះមានសិទ្ធិនឹងផ្សារភ្ជាប់ខ្លួនជាមួយនឹងបកនយោបាយឬទេប្រសិនបើវាមិនគ្រប់គ្រាន់យើងត្រូវធ្វើវិសាស្ត្រកម្មច្បាប់បន្ថែមទៀតអំពីបកនយោបាយដែលមិនតម្រូវមុននេះមិនតម្រូវឲ្យអ្នកទោះទទួលទួលនាទីជាមួយនឹងឋានៈ ណាមួយនៅក្នុងគណៈនាយករឺប្រធានបកនោះទេប៉ុន្តែឥឡូវនេះការចេញមុខរបស់មនុស្សដែលគ្មានការអៀនខ្មាស់
ចំណោតខាងផ្លូវច្បាប់វាយ៉ាងម៉េចអ្នកទោសវាតែបាត់បង់សិទ្ធិបោះឆ្នោតហើយរវៃអ្នកទោសបើខ្លាយទៅជាអ្នកដែលបង្កសង្គ្រាមឥតចេះជួយខ្ញុំស្នើសមាជិកសមាជិកានៃសមាជិកសភារបស់គណៈបកប្រជាជនពិនិត្យមើលអាចស្នើសុំធ្វើវិសោធនកម្មនៃច្បាប់ស្តីពីគណៈបកនយោបាយកុំឲ្យពួកដែលគេហៅអ្នកទោសធ្វើសកម្មភាព តាមរបៀបនេះព្រោះរឿងនេះគឺជារឿងផ្លូវច្បាប់មិនអាចលេងសើចបានទេនៅក្នុងដំណើរការប្រជាធិបតេយ្យយើងមិនបានខ្លាចអ្នកទេក៏ប៉ុន្តែយើងមិនចង់ឲ្យអ្នកមកច្បូកច្បល់ជាមួយនឹងអ្វីដែលជាសមិទ្ធផលរបស់ប្រជាជាតិ ជាការឆ្លើយតបនឹងការលើកឡើងរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនលោកអេងឆៃអៀងអនុប្រធានគណៈបកសង្គ្រោះជាតិនិងជាមនុស្សជំនិតរបស់លោកសំរងស៊ីបានចាត់ទុកគម្រោងស្នើសុំធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយយ៉ាងដូចនេះថាជារឿងចម្លែកលោកអេងឆៃអៀង อันนี้เวลาการจำไรก็ธรรมดาเนี่ยมีตัวใดเนี่ยมนุษย์ไอ้มนุษย์ลูกเรียนจริยธรรมมีสติปัญญาอันนี้มีสติสัมปันนักการปฏิบัติปฏิบัติบ่เพราะเวลาเรียนแต่การฉบับแบบไปที่มนุษย์นั้นอันนี้เวลาการเทวดาสายก็คือจะทำบุคคลเนี่ยลูกเนี่ยตัว ลูกมีสุดท้ายได้สิขันแกะระบอกครูนค่ะลูกกำโตรปะนาลูกเปลี่ยนเดียวเอาไอ้ที่รักบอกสอนไอ้ปะนาจะไปเก็บบอลลูกเลยอัดเงินใส่แต่ข้อที่ตอนแรกเบื้องต้นเกี่ยวกับเรื่องนาช่างคือสภาพแบบใบตกบัดหมดแบบนั้นอันนั้นวีเกี่ยวเรื่องมวยแต่กีการได้ใส่ที่ต่อไปวีการได้จะไล่ใจนะจะนักเรียนต้องประสานเจียมีนการทุ่มสอนแบบคำแบบใส่ปีกันบอลโยบายหลังเว้นอย่าแต่ตรงตัวนึงจมหน่อยนี้วีอาจจะพักพอได้กันปะ สังกูจิตเตบะสำหรับคณะปัจจัยในตัวโรงการที่ประกอบการที่กระบวนการนี้เรียกทุกคนให้ยืนยันในสิ่งใดคือตัวเวียเอาคณะปัจจัยหนึ่งตาถอยเข้าที่คือเนี่ยสมุกโปรไปเป็นเขาเรียกที่ประเทศดูสิ่งเนี่ยสำคัญเรื่องเมนที่บุคคลนี้บุคคลนู้นสิ่งเนี่ยสถานที่คืออะไรเลยเป็นประเทศ ไทยอนาคตนโยบายหรือบอกสามสี่นึงเรื่องไม่อาศัยเลยคณะปะจีชวนเรียกอย่าใส่เลยเป็นเกี่ยวกับเรื่องเกี่ยวกับเรื่องเนี้ยกำนัดยูวิสนาหรือบอลุสามสี่นึงปะจีชวนคือไอ้ใครฉบับแต่ส่วนไอ้เนี่ยมาประพระนะตัวมันอาจจะมาตาในเสียใครเป็นเรื่องเกี่ยวกับเรื่องเด็กขาดบนอภัยนี้เป็นเกี่ยวกับวัฒนธรรมเอาชนะปะเป็นเกี่ยวกับเรื่องเด็กอันนี้คือเรื่องสามสี่นึงไทยเปิลมองไปที่งานเชียร์มองดักนวมไปใส่ตาตามไปใส่วัดอันนี้ที่ป่าเลยปะ ប្រឆាំងហោះពីប្របរំទៅហើយចំពោះការចេញដីកាកោះហើយនឹងចាប់ខ្លួនសកម្មជនរបស់ខ្លួនជាបន្តបន្តពីសំណាក់តុលាការនេះគឺជាការអះអាងរបស់លោកអេងឆៃអៀងអនុប្រធានគណៈបកសង្គ្រោះជាតិប៉ុន្តែបើទោះបីជាបែបនេះក្តីលោកអេងឆៃអៀងបានគូបញ្ជាក់ថាគណៈបកនឹងមិននៅស្ងៀមឡើយពោលគឺគណៈបកនៅតែបន្តសកម្មភាពដដែលដើម្បីឈានទៅរកគោលដៅនៃការផ្លាស់ប្តូរវ៉ាន់សុគន្ធាជួនព័ត៌មាន លោកមនផល្លាប្រធានប្រតិបត្តិគណៈបកសង្គ្រោះជាតិប្រចាំក្រុងព្រំពេញត្រូវបានស្រាវដំបងរាជធានីភ្នំពេញបានចេញដីកាបញ្ជាឲ្យចូលខ្លួនទៅកាន់អធិការដ្ឋាននគរបាលខណ្ឌមានជ័យមុនថ្ងៃទី15ខែកក្កដាឆ្នាំ2017តាមដីការបស់ព្រះរាជអាជ្ញារងចុះថ្ងៃទី23មិថុនាការចូលខ្លួននេះគឺដើម្បីសាកសួរលើករណីហិង្សាដែលចេតនាមានស្ថានធ្ងន់ទោសពាក់ព័ន្ធនឹងអំពើហិង្សាទៅលើយុវជនម្នាក់ក្នុងអំឡុងពេលឃោសនាបោះឆ្នោតឃុំសង្កាត់
ចៅសង្កាត់រងទី២នៃសាលាសង្កាត់លេខ១មកពីគណៈបកសំរងស៊ីបញ្ជូនទៅឃុំខ្លួននៅក្នុងពន្ធនាគារបន្ទាប់ពីចៅសង្កាត់រងទី២រុនីបានខកខានចូលខ្លួនតាមដីការរបស់សាលាដំបងខេត្តប្រាសីហនុចៅសង្កាត់រងទី២របស់គណៈបកសំរងស៊ីចុះពាក់ព័ន្ធទៅនឹងការចោទប្រកាន់ពីបទញុយញងឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាចប្រព្រឹត្តការពីខែកញ្ញាឆ្នាំ២០១៦ ដោយឡែកការពីថ្ងៃទី២៦មិថុនាដែរស្ត្រីម្នាក់ដែលគេអះអាងថាជាសកម្មជនរបស់គណៈបកសង្គ្រោះជាតិនោះត្រូវបានតុលាការខេត្តកំពង់ស្ពឺចេញដីកាចាប់ខ្លួនតែទងទៅនឹងការចោទប្រកាន់ពីបទប្រមាថនិងញុយញងឲ្យមានការរើសអើងដោយសារតែបានចូលស្បែកជើងទៅគប់ស្លាកគណៈបកប្រជាជនកម្ពុជានិងបានជេរថាដើរបំផ្លាញជាតិ
ចំពោះការកោះហៅនិងចាប់ខ្លួនសកម្មជនបកប្រឆាំងក្រោយការបោះឆ្នោតឃុំសង្កាត់នេះលោកអេងឆៃអៀងអនុប្រធានគណៈបកសង្គ្រោះជាតិក៏ដូចជារៀងរាល់ដងដែរបានចាត់ទុកថាជារឿងនយោបាយដោយគណៈបកកណ្ដាលអំណាចបានប្រើប្រាស់ប្រព័ន្ធតុលាការដើម្បីគាបសង្កត់មកលើគណៈបកប្រឆាំងបន្ថែមពីលើនេះបើតាមលោកអេងឆៃអៀងបាននិយាយពីការព្រួយបារម្ភវិញគឺគណៈបកប្រឆាំងហួសពីការព្រួយបារម្ភទៅហើយតែទោះជាយ៉ាងណាលោកអនុប្រធានបករូបនេះបានសង
បីខាមុខគួររំលឹកជូនបន្តិចថាការពីអំឡុងយុទ្ធនាការឃោសនាបញ្ឆោតឃុំសង្កាត់កន្លងទៅតុលាការខេត្តតាកែវក៏ធ្លាប់បានកោះហៅសមាជិកប្រជាឆាំងឲ្យចូលខ្លួនទៅកាន់តុលាការផងដែរចំណែកតុលាការខេត្តពោធិ៍សាត់អែនអូវិញក៏បានឃុំខ្លួនប្រធានគណៈបកសង្គ្រោះជាតិប្រចាំខេត្តនេះដោយសាររឿងគ្រោះថ្នាក់ចរាចរណ៍គេក៏មិនភ្លេចដែរថាមកដល់ពេលនេះសកម្មជនគណៈបកសង្គ្រោះជាតិចំនួន6នាក់ព្រមទាំងសមាជិកសភានិងប្រសិទ្ធិគ
ៃនៅថ្ងៃទី28ខែប្រាំបួនមិថុនាស្អែកនេះប្រសិទ្ធិកម្ពុជានិងបើកិច្ចប្រជុំលើសំណើរបស់គណៈបកសំរងស៊ីដែលស្នើសុំដាក់លោកស្រីគុណលំអងជាសមាជិកប្រសិទ្ធិជំនួសអ្នកដែលបានលាលែងពីតំណែងសូមជម្រាបថាលោកស្រីគុណលំអងគឺជាភរិយារបស់លោកហុងសុខួរអតីតសមាជិកប្រសិទ្ធិដែលកំពុងតែជាប់ឃុំនៅក្នុងសំណុំរឿងព្រំដែនកម្ពុជាវៀតណាមដរាបលោកហុងសុខួរបានសរសេរសម្បត្តិពីពន្ធនាគារព្រៃសរសូមលាលែងពីតំណែងកាលពីខែកុម្ភៈក
ីចាន់ខ្ពស់និងជាតំណាងរាស្ត្រគណបកប្រឆាំងអង្គការ Frontline Defender បានស្នើសុំឲ្យអាជ្ញាធរកម្ពុជាទម្លាក់ចោលការចាប់ប្រកាន់លើលោកនីសុខាមន្ត្រីសិទ្ធិមនុស្សអង្គការអាត់ហុកដែលត្រូវបានតុលាការចាប់ប្រកាន់ពីបទសូកប៉ាន់សាក់សីសេចក្តីថ្លែងការណ៍របស់អង្គការសិទ្ធិមនុស្សអន្តរជាតិមួយនេះធ្វើឡើងក្រោយពីទទួលបានព័ត៌មានថាលោកនីសុខាបានដួលសន្លប់នៅពន្ធនាគារនិងមន្ត្រីសិទ្ធិមនុស្សផ្សេងទៀតកំពុងមានជំងឺប្រចាំកាយតាមគម្រោងតុលាការកំពូលនៅព្រឹកនេះនឹងបើកសវនកម្មជុំវិញសំណើសំណើក្រៅឃុំរបស់មន្ត្រីអាត់ហុកប៉ុន្តែអាណាកាត្រូវបានលើកពេលទៅថ្ងៃទី5ខែកក្កដាវិញសពិសីលំអិតព័ត៌មាននេះអង្គការ Frontline Defenders ដែលមានមូលដ្ឋាននៅក្នុងប្រទេសអង់គ្លេសកាលពីពេលថ្មីៗនេះបានសម្ដែងក្តីព្រួយបារម្ភចំពោះស្ថានភាពសុខភាពរបស់មន្ត្រីអាត់ហុកលោកនីសុខាថារឹងរឹតតែចុះខ្សោយខ្លាំងពីមួយថ្ងៃទៅមួយថ្ងៃក្រោយពីលោកបានដួលសន្លប់នៅក្នុងបន្ទប់ទឹកក្នុងពន្ធនាគារព្រៃសរប្អូនប្រុសលោកនីសុខាដែលបានជួបទៅសួរសុខទុក្ខនៅពន្ធនាគារឃើញលោកនីសុខាមានទឹកមុខស្លេកស្លាំងញ័រដៃនឹងព្យួរសេរ៉ូមផងក្រៅពីស្នើឲ្យទម្លាក់ចោលការចាប់ប្រកាន់លើលោកនីសុខាអង្គការអន្តរជាតិដែលក៏បានអំពាវនាវអាជ្ញាធរបញ្ចប់ការចាប់ប្រកាន់ទៅលើមន្ត្រីសិទ្ធិមនុស្សទាំង3រូបទៀតនិងលោកនីចរិយាអគ្គលេខាធិការរងរបស់គូជបផងដែរព្រោះថាមន្ត្រីសិទ្ធិមនុស្សទាំងនោះគ្រាន់តែបំពេញការងារជាអ្នកការពារសិទ្ធិមនុស្សនៅកម្ពុជាតែប៉ុណ្ណោះបន្ថែមលើនេះស្ថាប័នអន្តរជាតិមួយនេះជំរុញឲ្យអាជ្ញាធរកម្ពុជាធានាឲ្យបានលើការព្យាបាលដោយយកចិត្តទុកដាក់បំផុតសម្រាប់មន្ត្រីការពារសិទ្ធិមនុស្សនៅអំឡុងពេលឃុំខ្លួនមុនការកាត់ក្តីដោយអនុលោមតាមសេចក្តីសម្រេចរបស់អង្គការសហប្រជាជាតិនំរឿងមន្ត្រីអាត់ហុកនិងមន្ត្រីគយជបរហូតមកទល់ពេលនេះត្រូវបានបញ្ចប់ក្នុងដំណាក់កាលនៃការស៊ើបសួរហើយក៏បានបង្វែរទៅឲ្យព្រះរាជអាជ្ញាដើម្បីធ្វើការសន្និដ្ឋានស្ថាពរអ្នកទាំង5ដែលត្រូវបានតុលាការឃុំខ្លួនដោយសារជាប់ពាក់ព័ន្ធរឿងរ៉ាវក្តីក្តាមរវាងលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិជាមួយនឹងនាងឃុំចន្ទរាទីហៅស្រីមុំបន្ទាប់ពីជាប់ឃុំអស់រយៈពេលជាង1ឆ្នាំបច្ចុប្បន្នមន្ត្រីអង្គការអាត់ហុកទាំង4រូបរួមមានលោកជីសុខសានលោកណៃវងដាលោកនីសុខាននិងលោកស្រីលមនីកំពុងមានជំងឺប្រចាំកាយដែលមេធាវីអះអាងថាត្រូវការការព្យាបាលជាចាំបាច់តុលាការកំពូលនៅព្រឹកថ្ងៃពុធនេះបានបើកសវនកម្មលើសំណុំរឿងរបស់លោកកឹមសុខដែលសុំកោះហៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅឆ្លើយតទល់គ្នាក្នុងនាមជាដើមមិនដឹងប៉ុន្តែមេធាវីការពារក្តីឲ្យលោកនាយករដ្ឋមន្ត្រីនិងតំណាងមហាអัยការអមតុលាការកំពូលបានចាត់ទុកបណ្ដឹងរបស់លោកកឹមសុខថាជារឿងមិនត្រឹមត្រូវនិងពុំចាំបាច់ប៉ុន្តែលោកជួងជុងីមេធាវីការពារក្តីរបស់លោកកឹមសុខយល់ថាបណ្ដឹងនេះគឺត្រឹមត្រូវហើយថាតុលាការ
ការមិនកោះហៅដើមបណ្ដឹងលោកហ៊ុនសែនគឺជាការរំលោភសិទ្ធិចុងចោតយ៉ាងធ្ងន់ធ្ងរយ៉ាងណាក៏ដោយនៅជុំវិញចប់សវនកម្មតុលាការកំពូលសម្រេចថានឹងប្រកាសសាលដីកាលើសំណុំរឿងនេះនៅថ្ងៃទី5ខែកក្កដាគឺជាថ្ងៃតែមួយដែលតុលាការត្រូវប្រកាសសាលដីកាលើបណ្ដឹងសំណើក្រៅឃុំរបស់លោកគឹមសុខលោកឈ្នីដែរតកតងទៅនឹងបញ្ហាជួញដុំនោះកម្ពុជារក្សាបានចំណាត់ថ្នាក់លេខ2នៅក្នុងរបាយការណ៍របស់ក្រសួងការបរទេសអាមេរិ
ប្រទេសចិនបានធ្វើការងារតិចតួចណាស់ដើម្បីប្រយុទ្ធប្រឆាំងការជួញដូរមនុស្ស របាយការណ៍របស់ក្រសួងការបរទេសអាមេរិកបានលើកឡើងនៅក្នុងបញ្ហាជួញដូរមនុស្សនិងដើម្បីការពារជនរងគ្រោះដោយបានលើកយកករណីជនជាតិភាគតិចអ៊ុយហ្គួរនៅភាគខាងលិចប្រទេសចិនមកធ្វើជាមូលដ្ឋានដែលក្នុងពិធីសម្ពោធរបាយការណ៍លោកស្រីអ៊ីវ៉ង់កាត្រាំកូនស្រីរបស់លោកដូណាល់ត្រាំនិងជាជំនួយការសេដ្ឋវិមានបានលើកឡើងថាការជួញដូរមនុស្សគឺជាបញ្ហារីករា
ជាតិបានសាកល្បងម៉ាស៊ីនរ៉ុកកែតមួយជាការសាកល្បងដែលអាចជាជំហាននាំបីបង្កើតមីស៊ីលបាលីស្ទិកឆ្លងទ្វីបផ្នែកតាមរូបភាពវិភាគតាមប្រព័ន្ធផ្កាយរណបក្រុមអ្នកខ្លាំមើលនៅទីក្រុងវ៉ាស៊ីនតោនជឿថាការធ្វើតេស្តម៉ាស៊ីនរ៉ុកកែតរបស់កូរ៉េខាងជើងទំនងជាបានធ្វើឡើងនៅក្នុងអំឡុងថ្ងៃទី22ខែមិថុនាកន្លងទៅ អាមេរិកនិងបារាំងបានព្រមព្រៀងគ្នាលើការឆ្លើយតបទៅស៊ីរីវិញប្រសិនបើមានការវាយប្រហារអាវុធគីមីជាថ្មីទៀតការព្រមព្រៀងរវាងប្រទេសទាំងពីរនេះធ្វើឡើងបន្ទាប់ពីមានដំណឹងលេចឮថាប្រធានាធិបតីស៊ីរីបាសាអាឡាសាត់អាចកំពុងតែរៀបចំការវាយប្រហារដោយអាវុធគីមីសូមរំលឹកជូនថាអាមេរិកធ្លាប់បានបាញ់មីស៊ីល58តាមរួចទៅហើយទៅលើមូលដ្ឋានទ័ពអាកាសស៊ីរីកាលពីខែមេសាកន្លងទៅក្រោយពីមានការវាយប្រហារដោយអាវុធគីមីនៅស៊ីរី សម្រាប់មនុស្សអស់88នាក់លើកនេះប្រសិនបារ៉ូឃើញថាមានការប្រើប្រាស់អាវុធគីមីសារជាថ្មីអាមេរិកប្រមានថារដ្ឋាភិបាលស៊ីរីនឹងត្រូវសងវិញដោយតម្លៃខ្ពស់បំផុត នៅរុស្ស៊ីរលកសាយប័រអាតាក់យ៉ាងខ្លាំងក្លាដែលធ្វើឲ្យនឹកឃើញប្រភេទសកម្មភាពនៃមេរោគវណ្ណក្រាយកាលពីខែឧសភាស្រាប់តែបានមានប្រហារក្នុងពេលជាមួយគ្នាទៅលើសហគ្រាសភៀកច្រើននៅអ៊ុយក្រែនកាលពីខែអង្គារម្សិលមិញការវាយប្រហារនេះនាំឲ្យច្របូកច្របល់ដល់ការងារធនធានគីនិងអាកាសយានដ្ឋានចំណែករុស្ស៊ីក៏បានធ្លាក់ខ្លួនរងការវាយប្រហារនេះដែរពិសេសក្រុមហ៊ុនប្រេងដ៏ធំសម្បើមរបស់រដ្ឋក្រោមឈ្មោះថារូស្នេហ្វក
ដែលតាមអាការៈក្រៅដូចជាក្នុងពេលជាមួយគ្នាប៉ុន្តែព័ត៌មានផ្ដល់ដោយសហគ្រាសជាច្រើនសូអើឃើញថាជាមេរោគទីប្រាក់លួសទំហំ300ដុល្លារលេចចេញមកនៅលើកញ្ចក់កុំព្យូទ័ររបស់គេដោយមកពីការវិប្រហាននេះអ្នកធ្វើដំណើរនៃមេត្រូក្រុងគៀវមិនអាចបង់ថ្លៃធ្វើដំណើរតាមបានធនាគារ ផ្ទាំងប៉ាណូប្រកាសដំណឹងនៅអាកាសយានដ្ឋានក្រុងគៀវបែរទៅជាលែងដើរហើយបណ្ដាធនាគារអ៊ុយក្រែនបង្ខំចិត្តផ្អាកសេវាខ្លះសម្រាប់អតិថិជនខ្លួននៅរុស្ស៊ីក្រុមហ៊ុនរុស្សអ្នកជាក្រុមហ៊ុនផលិតប្រេងមួយដ៏ធំបំផុតក្នុងនោះបានត្អូញថាខ្លួនរងគ្រោះនឹងការវាយប្រហារយ៉ាងខ្លាំងប៉ុន្តែបានអះអាងថាផលិតកម្មប្រេងនៅតែបន្តប្រព្រឹត្តទៅឥតអាខានឡើយដោយសារសេវើដែលមានបំរុងទុករោងចក្រផលិតដៃថៃ ยูฟรัสบอกบางโรงการวีประหาได้การนี้เติร์กมันสไลน์โดยแนะนำปีระบบโรงจะตื่นตีพนังนิปอร์มินรูซีริอาโนวัสจีตามเจนในระบบกรมหุ่นกรุ๊ปอีเบย์ได้มีไอกระติสกรรมคางสวัสดิ์เพียบปอร์มินสรุปเต้ในรูซีจงอุยเครนมีสาเกียประมาณ80บานโรงการวีประหาขนงนุ๊กมีกรมหุ่นรูซีรถเนี้ยหนึ่งทนีกีทมทมในอุยเครนรวมแต่งกรมหุ่นมาร์กนิเวอา ปกสองนึ่งบรรดาสถาบันระบบรัฐาภิบาลอุยเครนตามประพบนุกตะไนการวิปัญหาเรื่องนิกบรรดาโมกปีเมรุกตมนึกกรมชูทาเปจ่า
ตามสมเด็จสตรีแนะนำปีในคณะรัฐมนตรีอุยเครนเว็บไซต์รัฐาภิบาลนี้มีรัสเซียทางอังกฤษบานเพื่อประเทศนังการลงมาลู่ระหดตัวแต่ชุบดำเนินการจะทองมูลหายเปียทัดในขนงการศึกษาโดยผู้ในไอเกติต้นแต่มันพิจารณาลงมานี้เตือนหนึ่งสิบแปดตัดประกาศโดยสถาบันสันติสกุยเครนอันเบอุยลาวี ส่งบัญชีบันทามพงษ์ดาธามันแมนมินตายกรมหุ่นรัสเซียให้นางอุยกรันเต้ได้ละรองการวิประหารตามประปอนอินเทอร์เน็ตนี้กรมหุ่นมุชมนุ่มเซิงเตี้ยรวมเมียนกรมหุ่นทุ่มทุ่มในอังกฤษอเมริกนางดานามักจิจรันก็บ้านเราดังทาปุ๊กเก้รองการวิประหารสระเดียงคณีนี้ได้ คณะกรรมการอรบบานประกาศในทางอังกฤษว่าเซลไมนี้ได้ปีในกูเกิลสาขาระบบกรมหุ่นอัลฟาเบตในขนงตึกประดอกพวกบอมพอดมันทรอปเมียนจำนวนปีปอนบุญรอยมาเพย์เลียนเอโรให้สำหรับอรบกูเกิลอ้างแต่ครูนคลังเฮียนบอมเปียนกูประเจงจีพีเซนในโครงการวิธีเปรียบเทียบดำไลตุ่มหนึ่งยิงตับอิงสมัย คณะกรรมการเอรอบบานตุกเตนอากูเกิลจำนวนใกล้สับไงขนงกาบัดบรรจับสกรรมแบบเพียบละเมอมาปุ่มนุเตกรมหุ่นนังเตอร์ตัวตัวปีในเอรอฮดดอลเตอร์พรัมเพียรอยในประจำนวนประจำไงกรมหุ่นอัลฟาเบตโรประจำนวนบานมวยไงมวยไงดอลเตอร์ปีรอยไซส์ประมวยวิประมวยเลียนเอโรกุยเจียดำไลปีในดอกผู้บังพอดขนงประวัติปัญจกรรมสมัยปรมินวิเชียก็ปันตายวิดำนางเอาแต่ดับใบวิประมวลเพียรอยในประจำนวนระบอบกรมหุ่นนังแต่โซนกับเบียบบุญเพียรอยในประตุนขนงตีปสามูลบัตรแต่ปนอ สิ่งใดสำหรับดับปีในกรมหุ้นยาอเมริกเพื่อล้างบรรทบปีคณะกรรมการเอรอบบันเพื่อองเกตอริยะเปรมปีฉน้ำนึกบานโรเคิงท่าเนี่ยปลาปลาอินเทอร์เน็ตประปอนสไฟน์โรกูเกิลแต่แต่นอมเตอร์เมอร์ผลิตภัณฑ์ได้ปุ่กเกจิงจารันจิ้งเว็บไซต์ไม่มุ่ยติดหายจัดโรคบัตรทองนุ่งจิตในลางวินดอดายสำหรับเอรอบกูเกิลบานพระอำนาจดอกคลังหนึ่งเพียบระบายข้างสไฟน์โรคดำรังนอมเนี่ยปลาปลาอินเทอร์เน็ตได้จ้องเปรียบเทียบดำไลตุ่มลิงเอาไว้มุ่ย เว็บไซต์Googleช้อปปิ้งระบบครูนแต่งอ้อนึ่งจิตไว้ประวัติไปมาดองการถือแบบนี้คือโดยจีบานห้ามคอดอัตเตะเทจนเอรอบมันเอาโจเว็บไซต์เซนติดในปุ่กเกจองหายก่อจีการประกุดประเจนได้ข้อฉบับใดก็ปันไตGoogleมันพร้อมจะตัวโยกปิดบรรทุกระบบคณะกรรมการเอรอบเต้หายสัญญาท่าหนึ่งเพื่อปิดบันดังอุดเถอ สมัยเจ้าท้าคณะกรรมการเอรอบก็กำปองแต่บางองค์เกตปีเตียประชังหนึ่งกูเกิลดอทไดล์มวยจมูกตรงเวอร์พระประปวนอินโดรอิดดัมเบย์ยกชนะกูประเจนทีปีกาพระกรรมวิธีปฏิจกรรมดัมเบย์เทอร์จิโรเนียงเรียงกูประเจนประสันบากคณะกรรมการจับกองหอกแต่งปีนิบานกูเกิลปัจจุบันเตอร์ร้องปีในการแต่ทุนโง่บันทามติดหายกูเกิลก็กำปองแต่จวบองค์เกตในขนมประเทศระบอบครูนไอน์ได้จมวิ่งเกตสัญญาจมวยหนึ่งอาญาโทอเมริกในชั้นปีปอนดับเบย์ได้เอากูเกิลชกลุกบัตรทัติบายหนึ่งต้นในปอดดอ
ប្រធានាធិបតីវេណេស៊ុយអេឡានៅថ្ងៃអង្គារម្សិលមិញប្រធានាធិបតីវេណេស៊ុយអេឡាលោកនីកូឡាម៉ាឌូរ៉ូបានចាត់ទុកការវាយប្រហារនេះថាជាអំពើភេទវកម្មនិងក៏ហៅកម្លាំងយោធាទាំងអស់ឆ្លើយតបជាបន្ទាន់ចំពោះការវាយប្រហារនេះទីមួយគឺដើម្បីការពារសន្តិភាពរបស់ប្រទេសនិងទីពីរជាពិសេសគឺដើម្បីចាប់បន្ថយភេកចៈនិងជួនដៃដល់យកមកប្រានទីទុះ Vichu barang RFI, Phnom Penh 92 MHz, Siem Reap 92 MHz, Bat Dam Bong, Krung Pra Sien Nuk Nung Kampong Cham 94.5 MHz. លោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៀតនេះគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរបស់ហេងដំដែលនឹងជម្រាបជូនលោកអ្នកថាតើវិស័យឯកជនគួរលុបដៃឲ្យជ្រៅដើម្បីសាងសង់លំនៅឋានសមរម្យសម្រាប់ពលរដ្ឋនិងមន្ត្រីរាជការដែរឬទេបន្តមកទៀតគឺជានាទីទស្សនៈព្រឹត្តិការណ៍កម្ពុជាដែលជាការរៀបចំជូនដោយអ្នកខ្ញុំអឹមរាជនាស្ដីពីហុកសប្រាំមួយឆ្នាំកន្លងផុតទៅឥទ្ធិពលនៃគណៈបកប្រជាជនកម្ពុជាថយចុះខ
ដែលជាគូប្រជែងសារមូលបត្រតែប៉ុណ្ណោះជាតិនៃនយោបាយសន្តិភាពគឺដើម្បីកុំឲ្យអាម៉ាស់មុខឬចំណែនទីទេសនាសិបសារព័ត៌មាននៅថ្ងៃនេះរៀបចំជូនដោយវ៉ាន់សុគន្ធាជុំបញ្ចប់គឺជំនាញទីសុខភាពនិងអនាម័យរៀបចំជូនដោយអៀងសុកមិញ ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃ
ថ្ងៃម្សិលមិញនេះគឺជាទិវាលំនៅឋានថ្នាក់ជាតិក្រសួងដែនដីរួមទាំងអង្គការលំនៅឋានមនុស្សជាតិនិងអន្តរជាតិប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកបានសហការធ្វើវេទិកាជជែកពិភាក្សាគ្នាពីសិទ្ធិលំនៅឋាននៅសន្តិការគីអង្គទាំងកុងទីណុងតាល់ក្នុងឱកាសនេះគឺមានការលើកឡើងពីសារៈសំខាន់របស់វិស័យឯកជននៅក្នុងការសាងសង់លំនៅឋានសមរម្យសម្រាប់ពលរដ្ឋនិងមន្ត្រីរាជការសូមស្ដាប់សេចក្តីរាយការណ៍របស់ហេងយ៉ាដាំ រដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់បានថ្លែងឲ្យដឹងថាបើគ្រាន់តែនៅភ្នំពេញចាប់តាំងពីឆ្នាំនេះតទៅគេត្រូវការលំនៅឋានប្រមាណ 90%ក្បៀរ90%លានអ្នកស្មើនឹង41%នៅឆ្នាំ2030ទិន្នន័យនេះបានបង្ហាញថាសម្រាប់រយៈពេលដល់5ឆ្នាំពីឆ្នាំ2015ដល់2030ដល់2030ដល់2030សម្រាប់ការលើកឡើងសម្រាប់នៅក្នុងរាជធានីភ្នំពេញនិងទីប្រជុំជនមានប្រមាណ80,000នៅឋានដែលគិតជាមធ្យមសម្រាប់ការប្រមាណ50,000នៅឋានក្នុងមួយឆ្នាំឆ្លើយតបនឹងតម្រូវការនេះ กระทรวงบ้านและกำปงสกรรมอนุวัติในโกนโยบายเชียร์สดายอัมพีลำเนินทางทราบชอบตัวหนึ่งโกนโยบายเชียร์สดายปีการเรียบจอมแดนใดดังใบจำรุ่นหนึ่งกองโตรดอลการอธิวัตรลำเนินทางครุบประเทศพิเศษลำเนินทางได้เมียนตำลายสอมรวมจูนมนตรีชการกองกำลังดาวุฒิหนึ่งปีจีจุนและเมียนพระจำนวนมัดชุมพระจำนวนยีบ នឹងជួនងាររងគ្រោះដើម្បីធានាការអភិវឌ្ឍប្រកបទៅដោយសមធម៌ទន្ទឹមនឹងកំណើនប្រជាជនអ្នកខ្វះលំនៅឋានសមរម្យនៅមានកម្រិតច្រើននៅឡើយលោកសៀភិរំប្រធានក្រុមការងារពិសេសសិទ្ធិលំនៅឋានបញ្ជាក់តាមរបាយការណ៍2001របស់អង្គការសហជីវិតទទួលទុកលំនៅឋានហ្នឹងគឺថាមានប្រជាប្រដ្ឋប្រមាណជា10លាននាក់ដែលគាត់អត់ទាន់មានលំនៅឋានសមរម្យហើយតាមរបាយការណ៍ប្រចាំឆ្នាំរបស់អង្គការហាបិតាតហ្វូនីធីនេះគឺមានប្រមាណជា14ម៉ឺននា
ដែលជាគូប្រជែងសាមូលបត្រត្រូវតែសហការជាមួយនឹងវិស័យឯកជនជាមួយនឹងសហគមន៍អន្តរជាតិនិងអង្គការក្រៅរដ្ឋាភិបាលផ្សេងៗដើម្បីបំពេញតាមតម្រូវការសូមបញ្ជាក់ទីបងដល់1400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 0
ដើម្បីសាងសង់លំនៅឋានលក់នៅក្នុងតម្លៃថោកសមរម្យសម្រាប់ពលរដ្ឋនិងមន្ត្រីរាជការនេះជាការបញ្ជាក់របស់លោកជាសភារៈរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់ក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់បាននឹងកំពុងសហការជាមួយនឹងក្រុមហ៊ុន World Bridge Land និងក្រុមហ៊ុន B&BM នៅក្នុងការសាងសង់លំនៅឋានមានតម្លៃសមរម្យសម្រាប់ លោកជូនតម្លៃទៀតជាង3000ដុល្លារសហរដ្ឋអាមេរិកក្នុងមួយលំនៅឋាននិងអនុវត្តរូបមន្តនៃការបង់រំលោះប្រចាំខែក្នុងបរិមាណទឹកប្រាក់តិចសម្រាប់រយៈពេលវែងទន្ទឹមនេះក្រសួងបាននឹងកំពុងសម្រួលនៅការអនុវត្តគម្រោងអភិវឌ្ឍន៍អគារបូឌីងសដែលកំពុងស្ថិតនៅក្នុងសភាពចាស់ទ្រុឌទ្រោម กระทรวงการต่างประเทศบ้านนักกงบรรทออยู่เจ็ดตัวได้ในขนงกาสไวน์โรจมรุ่งเอาเมียประเสริฐเพียบพนงกาศกดกงดำเนินการสำนักทูตอาเปเชียประรอดนุตุงเตียงประเทศเชียบิเซนประเชียประรอดได้เมียนประจมโนประชุมประจมโนทีฟนั่งกรมงี้จุนนุกรุ๊ปเมียนดำเนินการบานซอมรุ่มอายุรุ่งในบ้านประกอบแต่ดอยสุขมารพีบสวัสดิ์พีบนั่งสกเรย์ไทยขนม គូបញ្ជាក់ថានៅពេលកន្លងមកនៅក្នុងផ្នែកសាងសង់លំនៅឋាននេះក្រសួងរៀបចំដែនដីបានសហការជាមួយក្រុមហ៊ុនឯកជនតែពីរបីប៉ុណ្ណោះដូចជាសហការជាមួយក្រុមហ៊ុន World Bridge Land Co Ltd សាងសង់លំនៅឋានសាធារណៈចំនួនជាង 2200 លំវែងនៅស្រុកស្អាងខេត្តកណ្ដាលហើយជាមួយក្រុមហ៊ុន B&BM Development Co Ltd សាងសង់លំនៅឋានសំរុំប្រមាណជាង 5300 ខ្នងនៅស្រុកពញាឮខេត្តកណ្ដាល
ហើយជាមួយក្រុមហ៊ុនចុងក្រោយគឺក្រុមហ៊ុនជប៉ុនអារាកាវ៉ាដែលអភិវឌ្ឍអគារបូឌីងសនិងដែលទទួលបានការស្វាគមន៍អបអសាទរយ៉ាងច្រើនលោកសៀភិរមអ្នកជំនាញសិទ្ធិលំនៅឋានបានវិដំឡៃខ្ពស់ពីដំណោះស្រាយនៅអគារបូឌីងសនេះបើយើងអាចយកបទពិសោធន៍ក្នុងល្អនៅអគារបូឌីងនេះរីករាយថាបាល់ហើយដល់ជាស្វារកគាត់ជាអ្នកសម្របរួលរវាងវិជាប្រវត្តិហើយនិងក្រុមហ៊ុនអារាកាវ៉ាអញ្ចឹងភាគីទាំងពីរនឹងព្រមព
ដែលរស់នៅផងទីទទួលផលប្រយោជន៍ពីជាពលរដ្ឋដែលរស់នៅផងទីទទួលផលប្រយោជន៍សម្រាប់ទឹកអភិវឌ្ឍរបស់ទីក្រុងផងបាទនឹងទីជាតិជំនាញទៅវិញទៅមកសម្រាប់គម្រោងអេកូឡូស៊ីមួយដែលដីតំបន់នេះខុសពីតំបន់ដីទៀតវាជាតំបន់ពិសេសបំផុតមួយហើយបាទនៅក្បែរទន្លេនៅក្បែរវាំងនៅក្បែរអីនឹងហើយបន្តឡើងទៅទៀតវាជាមិនមានឱកាសទេណាយ៉ាងណាក៏ដោយចុះរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនិងបន្តកិច្ចសហការជាមួយវិស័យឯក
rồi, xâm rạp đã ôi ăn ở vọt, cầm râu lùm lợi thàn, đàn viên tầm lại xóm rung, nâng cầm phung, xã hạ ca, cầm trô, giang phinh tầm hân, phí cử xuống xe tất cách nâng ra nhuận bố, nâng ổn đom cầm phô xa xe tất cách chiết, nâng nông ca riêng chom tạ tay, cô nữ dô bài, đầy phí ca lớn tất chất, nâng ca bằng cách cam bởi phí chiết, xâm rạp áp phí vọt lùm lợi thàn tầm lại xóm rung, đầy bằng cách lăng, ở miên, nơi cảnh chọc vì thiên là cả lực tất chất ngay xa được phương quân nâng đi dạy tất cảm. Rôm tiền cả công trúc ngay khi tha ra chân là xâm quân nâng ca sắc xa nâng ca liếp chọn bằng cách cam bí tí xa chiến xâm rạp công trúc cả áp vọt lùm lực hàm tùm lấy xâm rùm. Đã xa ra chú rưu cả áp vọt xâm cung bằng đất xinh xa rí quam trô cùng rộng này. Cả xong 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 ហើយវាអាចជួយចែករំលែកទៅដល់បន្ទុកមន្ត្រីរាជការដែលគាត់មានលទ្ធភាពនៅក្នុងការទិញផ្ទះវិញចេះឲ្យរបស់ក្រុមហ៊ុនឯកជនដែលលក់ក្នុងតម្លៃខ្ពស់ទាំងហើយខ្ញុំលើកទឹកចិត្តឲ្យរដ្ឋាភិបាលគូពិចារណារឿងហ្នឹងហើយជំរុញឲ្យមានការសាងសង់ផ្ទះសម្រាប់ត្រីរាជការទោះបីវាមានបញ្ហាកើតឡើងនៅក្នុងការលក់ដូចជាធ្វើឲ្យមានអ្នកខ្លះអាចទៅទិញទុកដើម្បីលក់បន្ថែមបន្ថយទៀតហ្នឹងក៏យើងឃើញថាវាពិតជាមានហើយឬហ្ន
ជាពលរដ្ឋគិតថាមួយសម្រាប់មន្ត្រីជាការមួយសម្រាប់ជាពលរដ្ឋសម្រាប់ជាពលរដ្ឋនឹងមានមកធ្វើការពាក់ព័ន្ធជាមួយនឹងរដ្ឋជាមួយនឹងឯកជនមានធ្វើឲ្យប៉ះពាល់ដល់ប្រព័ន្ធការការពារសាធារណៈក្នុងមូលអញ្ចឹងវាផ្ទុយច្រាស់នឹងទីការគិតទៅទីសាធារណៈអញ្ចឹងវាមានហានិភ័យលើការគ្រប់គ្រងរបស់ការឲ្យក៏ដូចជាការថាថាបាត់បង់នៅប្រជាជនដែរតាមរយៈការលើកលែងពីការហេតុហ្នឹងថាប្រសិនបើ
ដូច្នេះជារួមមកវិញតើលំនៅឋានសំរុំចាំបាច់ត្រូវមានលក្ខខណ្ឌបែបណាលោកស៊ីភិរមអ្នកជំនាញខាងសិទ្ធិលំនៅឋានឲ្យនិយមន័យនៅឋានសំរុំហ្នឹងគឺគេមានក្នុងកតិកាសញ្ញាស្តីពីសិទ្ធិសេដ្ឋកិច្ចសង្គមកិច្ចនិងវប្បធម៌ដែលមានចែងនៅក្នុងសិទ្ធិទទួលបាននៅឋានសំរុំអញ្ចឹងលំនៅឋានសំរុំហ្នឹងគឺមានបំពេញចំណុចគឺផ្ទះហ្នឹងគាត់មុតសំរុំគឺថាអាចការពារសុវត្ថិភាពសន្តិសុខហើយនិងការពារទឹកភ្លៀងជាប់
ហើយវាចិត្តនឹងមុខរបរផងដែរពីព្រោះមុខរបរនេះក៏ជាសវត្ថិភាពមួយដែរបើសិនជាយើងឲ្យគាត់ទៅនៅឆ្ងាយហើយឆ្ងាយពីមុខរបរឆ្ងាយពីមន្ទីរពេទ្យក៏គាត់មានបញ្ហាដែរអញ្ចឹងលំនៅឋាននឹងក៏អត់សមរម្យផងដែរអញ្ចឹងបើសិនជាមានទាំងអស់ហ្នឹងមានសាលារៀនមានអីនៅចិត្តនឹងមានមន្ទីរពេទ្យសេវាសាធារណៈទាំងអស់ហ្នឹងគឺរួមចូលឲ្យគាត់បានទាំងអស់ហ្នឹងខ្ញុំជឿថានេះហើយគឺជាសិទ្ធិដែលទទួលបាននៅលំនៅ
ហើយនៅក្នុងបរិបទនៃការសំរុំនឹងគឺភាគីពលរដ្ឋនឹងគាត់ក៏ពេញចិត្តដែរនៅលំដានថានឹងបើសិនជាយើងធ្វើថៃណែតែទៅទីនេះទៅទីនេះគ្មានការតវ៉ាគ្មានការនីតិអានឹងក៏អត់សំរុំឲ្យទួយធ្វើស្អាតនឹងក៏ប្រែក៏អត់មានមុខរបរឆ្ងាយពីសាលារៀនកូនឆ្ងាយពីការងាររបស់គាត់អានឹងក៏វាអត់សំរុំដែរហ្នឹងយើងមានតែយើងរំលោភសិទ្ធិនៅក្នុងការសំរុំរបស់គាត់ហើយ កម្មវិធីនេះសហការឧបត្ថម្ភដោយលូបឺតប្រីតធីសអ៊ីនធឺណេសិនណលព្រីស្គូលបង្កើតនៅភាពឆ្លាតវៃដល់កុមារតូចនិងមានទំនុកចិត្តចំពោះលោកអ្នកសាណូហ្វីជាក្រុមហ៊ុនអសត់ឈានមុខគេនៅប្រទេសបារាំងផ្ដល់នូវដំណោះស្រាយសុខភាពនិងផ្ដោតការយកចិត្តទុកដាក់លើដំណើរការប្រជាជននៅជុំវិញពិភពលោកសាណូហ្វីមានវត្តមាននៅកម្ពុជាជាង20ឆ្នាំមកហើយស៊ីនវិញយូជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិតែមួយគត់គ្រប់គ្រងដោយភ្នាក់
Khmer. Kromhun cooling film, mean the two but sticker and toy come down, clung of June, Nung clung a kid or mean for set of peep, put a minimum at some tet tongue time to the sub late. Son cows of bay, my pay pee, son, my pay bay, son cows of pee, cows up from boon, pat up from bay, jet up from pee. Cafe full non, just a yam it like a cafe tomachit sort, chuich hang, a lot like crom you with June, you get a rick my. ប្រាថ្នាំសត្វត្រីកោដមាចំណាយតិចចំណេញច្រើនទាំងសុខភាពនិងថវិកាព័ត៌មានបន្ថែមសូមតេតទៅមកលេខ 28/8/1968 ប្រជាជនកម្ពុជាដែលមានឈ្មោះដើមថាគណៈបកប្រជាជនបដិវត្តកម្ពុជាបានចូលប្រឡូកយ៉ាងខ្លាំងក្លានៅក្នុងសកម្មភាពរំដោះប្រទេសទាំងចេញពីនឹមអាណានិគមនិយមបារាំងនិងរបបឲ្យខ្មៅពលពតនេះជាសច្ចភាពដែលគ្មាននរណាអាចប្រកែកបានឡើយបង្កើតឡើងតាំងពីឆ្នាំ1961គណៈបកប្រជាជនកម្ពុជាត្រូវបានគេចាត់ទុក ឬចាត់ទុកខ្លួនឯងថាជាគណៈបកចំណាស់ជាងគេមួយដែលមានបទពិសោធន៍
ដែលមានបណ្ដាញសម្បត្តិរឹងមាំក្នុងការដឹកនាំប្រទេសគណៈបកនេះមានបណ្ដាញបកក៏ដូចជាបណ្ដាញផ្នែករដ្ឋបាលតាំងពីថ្នាក់លើដល់ថ្នាក់ក្រោមបណ្ដាញរឹងមាំថវិកាសម្បូរបែបនិងអំណាចពេញដៃគឺជាអំណោយផលដល់ការយកប្រៀបទៅលើគូប្រកួតប្រជែងបន្ទាប់ពីឆ្នាំឆ្នោតភ្លុកទឹកភ្លុកដីកាលពីឆ្នាំ2008ទទួលបានការសិទ្ធិអាសនៈនៅក្នុងរដ្ឋសភា ឥទ្ធិពលនិងប្រជាប្រិយភាពនៃគណៈបកមួយនេះបានស្រុតចុះទៅវិញដោយគណៈបកប្រជាជនកម្ពុជាបាត់បង់អាសនៈចំនួន20ពីរទៅឲ្យគណៈបកសង្គ្រោះជាតិនៅក្នុងការបោះឆ្នោតជាតិឆ្នាំ2013តាមរយៈលទ្ធផលនៃការបោះឆ្នោតចុងក្រោយនេះរដ្ឋាភិបាលមកពីគណៈបកប្រជាជនបានរុះរើគណៈរដ្ឋមន្ត្រីទ្រង់ទ្រាយធំនិងបានដាក់ចេញនូវផែនការកំណែទម្រង់ស៊ីជម្រៅលើគ្រប់វិស័យដើម្បីស្ដារប្រជាប្រិយភាពឡើងវិញប៉ុន្តែយ៉ាងណាក៏
ក្នុងប្រទេសអ៊ីរ៉ង់កាលពីពេល លោកលីវស៊ីវពូជាសកម្មជនប្រឆាំងដ៏ល្បីនិងជាជ័យលាភីនូបែលសន្តិភាពឆ្នាំ2010ត្រូវបានចិនដោះលែងឲ្យទទួលការព្យាបាលជំងឺនៅចុងខែឧសភាកន្លងទៅដោយសារស្ថានភាពជំងឺមហារីកធំរបស់លោកដណ្ដាបដល់ដំណាក់កាលចុងក្រោយតតែដល់ដំណាក់កាលចុងក្រោយទើបចិនដោះលែងលោកអញ្ចឹងតើសកម្មជនប្រឆាំងចិនផ្សេងទៀតដែលកំពុងជាប់ពន្ធនាគារនិងដែលគ្មានឈ្មោះល្បីដូចលោកលីវនោះតើពួកគេមានបញ្ហាសុខភាពមានសុខទុក្ខយ៉ាងដូចម្តេចទៅយើ
លោកលីវស៊ីវពូអាយុ61ឆ្នាំជាសកម្មជនប្រឆាំងក្នុងស្រុកចិនដល់ល្បីនិងជជែកលេភីនូបែលសន្តិភាពឆ្នាំ2010លោកលីវត្រូវបានចិនប្រកាសកាត់ទោសឲ្យជាប់ពន្ធនាគារ11ឆ្នាំកាលពីឆ្នាំ2009ពីបទប្រឆាំងនយោបាយលោកត្រូវបានគេស្គាល់ថាបានចូលរួមតាក់តែងធម្មនុញ្ញលេខ0ដែលជំរុញឲ្យមានការគោរពសិទ្ធិមនុស្សនិងកំណែទម្រង់នយោបាយតាមលទ្ធិប្រជាធិបតេយ្យដោយរៀបចំឲ្យមានការបោះឆ្នោតនៅចិនរំលាយប្រព័ន្ធ នយោបាយបដិមួយចោលទទួលទោសឲ្យចូលដីគុកដល់មួយឆ្នាំគ្មានអ្វីថ្មីសម្រាប់លោកលីវសៀវពូទេព្រោះមុនទទួលទោសនេះលោកធ្លាប់ទទួលទោសជាប់ពន្ធនាគារ3ឆ្នាំដែរក្នុងទសវត្សរ៍ឆ្នាំ1990ដោយសារលោកបានចូលរួមអន្តរាគមន៍ចរចាជម្លៀសនិស្សិតពេលមានចលនានិស្សិតនៅទីលានធានអានមែនប៉ុន្តែគេពិបាកនឹងដឹងសោកតក់លោកពេលលោកជាប់ពន្ធនាគារច្រើនឆ្នាំមកនេះណា ទាល់តែនៅចុងខែឧសភាកន្លងទៅពេលចិនដោះលែងលោកទើបគេដឹងថាលោកលីវសៀវពូមានសង្កភាពដណ្ដាប់ព្រោះជំងឺមហារីកថ្លើមរបស់លោកបានធ្លាក់ដល់ដំណាក់កាលចុងក្រោយទៅហើយហើយប្រហែលជាយឺតបន្តិចទៅហើយក្នុងការព្យាបាលបើទោះជាពេលនេះចិនបានប្រាប់ថាឲ្យអ្នកពេទ្យឯកទេសមហារីកដល់ទៅ8រូបព្យាបាលរូបលោកក៏ដោយចុះ ក្រុមសិទ្ធិមនុស្សចោទជាសំណួរថាតើអ្នកទប់សេងទៀតដែលជាប់ពន្ធនាគារពីបទប្រឆាំងរដ្ឋអំណាចចិនដែលគ្មានឈ្មោះល្បីដូចជាលោកលីវសៀវពូនេះតើពួកគេជួបទុក្ខលំបាកដោយមិនដេកខ្លះទៅតើពេលពួកគេឈឺពួកគេបានទទួលការព្យាបាលត្រឹមត្រូវគ្រប់ជ្រុងជ្រោយដែរទេចិនបានដោះលែងលោកលីវសៀវពូប្រហែលមិនចង់ឲ្យលោកលីវសៀវពូស្លាប់ក្នុងគុកមិនចង់ឲ្យអាម៉ាស់មុខមិនចង់រងការរិះគន់កាន់តែខ្លាំងពីលក្ខខណ្ឌលំបាករបស់សកម្
ដែលបានទទួលពាននូបែលសន្តិភាពពីសហគមន៍អន្តរជាតិឆ្នាំ 2019នេះបង្ហាញច្បាស់ពីលក្ខខណ្ឌលំបាករបស់សកម្មជនប្រឆាំងដែលជាអ្នកទោសក្នុងពន្ធនាគារបង្ហាញពីការមិនគោរពសិទ្ធិមនុស្សក្នុងគុក លោកលីវស៊ីពូបានទទួលពាននូបែលសន្តិភាពពីសហគមន៍អន្តរជាតិធ្លាក់ក្នុងស្ថានភាពបែបនេះទៅហើយចុះទម្រាំអ្នកទោសធម្មតាផ្សេងទៀតនោះយ៉ាងមិនទៅវិញទៅអាមេរិកសូមឲ្យចិនឲ្យលោកលីវស៊ីពូអាចជ្រើសរើសគ្រូពេទ្យតាមបំណងរបស់លោកប៉ុន្តែត្រូវចិនបកតបទៅវិញថាអាមេរិកចង់លោកដៃក្នុងកិច្ចការផ្ទៃក្នុងចិន ជាចាំថាពេលប្រកាសឲ្យលោកលីវស៊ីពូបានទទួលពាននូបែលសន្តិភាពកាលពីឆ្នាំ2010នោះរដ្ឋអំណាចិនមិនបានអនុញ្ញាតឲ្យលោកទៅទទួលពាននៅក្រុងអូស្លូទេហើយថែមទាំងឃុំភរិយាលោកក្នុងផ្ទះតាំងពីពេលនោះមកផងរដ្ឋាភិបាលចិនរងការរិះគន់យូរមកហើយថាបានធ្វើបាបសកម្មជនប្រឆាំងក្នុងស្រុកការឡើងកាន់អំណាចរបស់លោកស៊ីជីនពីងមិនបានជួយកាត់បន្ថយការរិះគន់ទាំងនេះទេរដ្ឋអំណាចរបស់លោកស៊ីជីនពីងកាន់តែតឹងតែងថែមទៀតក្នុងការដាក់ទ
ដែលមានតម្លៃសមរម្យបានដាក់ឲ្យអនុវត្តគម្រោងរំលឹកឋានដែលមានតម្លៃសមរម្យបានដាក់ឲ្យអនុវត្តគម្រោងរំលឹកឋានដែលមានតម្លៃសមរម្យបានដាក់ឲ្យអនុវត្តគម្រោងរំលឹកឋានដែលមានតម្លៃសមរម្យបានដាក់ឲ្យអនុវត្តគម្រោងរំលឹកឋានដែលមានតម្លៃសមរម្យបានដាក់ឲ្យអនុវត្តគម្រោងរំលឹកឋានដែលមានតម្លៃសមរម្យបានដាក់ឲ្យអនុវត្តគម្រោងរំលឹកឋានដែលមានតម្លៃសមរម្យបានដាក់ឲ្យអនុវត្តគម្រោងរំលឹកឋានដែលមានតម្លៃសមរម្យបានដា
ក្នុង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 ក្ន
ចំពោះការដែលអ្នកទោសជាសកម្មជនប្រឆាំងនយោបាយត្រូវធ្លាក់ខ្លួនឈឺដណ្ដាប់ឈឺរហូតដល់ស្លាប់ក្នុងពន្ធនាគារដូច្នេះទស្សនៈសារព័ត៌មានតើថ្ងៃនេះសារព័ត៌មានដែលជាសារសរុបខ្មែរចាប់អារម្មណ៍លើព្រឹត្តិការណ៍សំខាន់អ្វីខ្លះសូមអញ្ជើញលោកអ្នកនាងស្ដាប់វណ្ណសុគន្ធា កាសែតធំៗនៅស្រុកខ្មែរនៅថ្ងៃនេះបានចាប់អារម្មណ៍ទៅលើប្រធានរឿងខុសគ្នាសម្រាប់ទំព័រមុខរបស់ខ្លួនបើក្រឡេកទៅមើលទំព័រមុខរបស់កាសែតភ្នំពេញប៉ុស្តិ៍គេនឹងបានឃើញភ្លាមនៅរូបភាពមួយស្លឹកធំបង្ហាញពីលោកប៊ូមីដែលជាជនរងគ្រោះម្នាក់ក្នុងសម័យខ្មែរក្រហមកំពុងឈរនៅពីមុខរូបថតជនរងគ្រោះផ្សេងទៀតនៅក្នុងសម័យដ៏ខ្មៅងងឹតនេះ ទិដ្ឋភាពនេះគឺនៅក្នុងមជ្ឈមណ្ឌលតម្កល់ឯកសារច្បាប់ពាក់ព័ន្ធនឹងអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាដែលត្រូវបានបើកសម្ពោធជាផ្លូវការកាលពីម្សិលមិញសម្រាប់រឿងនេះកាសែតបានដាក់ត្រឹមតែរូបភាពប៉ុណ្ណោះនៅលើទំព័រមុខរីឯសាច់រឿងវិញគឺបង្កប់នៅឯទំព័រខាងក្នុងក្រៅពីរូបភាពដ៏ធំមួយស្លឹកនេះ
ចំណងជើងសរសេរធំៗដែលដាមដោយពណ៌ខ្មៅក៏បានផុសអណ្ដែតឡើងនៅលើកំពង់មុខរបស់កាសែតព្រំពេញពោដែរនោះគឺរឿងរត់នឹងឯកជនផ្ដើមសិក្សាគម្រោងលំនៅឋានថ្មីប្រាំមិនក្នុងផ្ទះក្នុងមួយឆ្នាំសម្រាប់អ្នកចំណូលទាបនិងមួយជុំ បាទតាមព្រំពេញប៉ុមន្ត្រីនិងអ្នកជំនាញបានអះអាងថាកម្ពុជាត្រូវការលំនៅឋានថ្មីប្រមាណជាប្រាំមិនក្នុងផ្ទះក្នុងមួយឆ្នាំសម្រាប់អ្នករស់នៅទីប្រជុំជនទូទាំងប្រទេសដែលគម្រោងលំនៅឋាននេះនឹងមានតម្លៃសមរម្យតែចាំបាច់ត្រូវការកិច្ចសហការគ្នារវាងវិស័យរដ្ឋនិងឯកជន ងាកទៅមើលកាសែតខេមបូឌាដេលីវិញនៅថ្ងៃនេះកាសែតនេះបានឲ្យតម្លៃខ្ពស់ទៅលើរឿងគណបកប្រជាជនកម្ពុជានិងសមាគមទូរទស្សន៍ចរានចោលការអះអាងរបស់គណបកសង្គ្រោះជាតិដែលថាប្រព័ន្ធផ្សព្វផ្សាយលំអៀង Cambodia Daily បានសរសេរថាគណៈបកប្រជាជនកម្ពុជានិងសមាគមទូរទស្សន៍កម្ពុជាបានច្រានចោលការអះអាងរបស់គណៈបកសង្គ្រោះជាតិដែលថាប្រព័ន្ធផ្សព្វផ្សាយនានាលំអៀងទៅរកគណៈបកកណ្ដាលណៃដោយមិនផ្សាយពីយុទ្ធនាការរបស់គណៈបកដទៃក្នុងអំឡុងយុទ្ធនាការឃោសនាបោះឆ្នោតឃុំសង្កាត់នៅក្នុងខែមិថុនា រឿងនេះសំខាន់តែសម្រាប់កាសែតខេមបូឌាដេលីតែប៉ុណ្ណោះប្រសិនបើយើងងាកទៅមើលទំព័រមុខរបស់កាសែតកម្ពុជាថ្មីនោះព្រោះថាកាសែតនេះបានចាប់អារម្មណ៍ខ្លាំងទៅលើរឿងគណបកប្រជាជនកម្ពុជាប្រារព្ធខួបអនុស្សាវរីយ៍លើកទី66ឆ្នាំថ្ងៃបង្កើតគណបកនៅថ្ងៃនេះ នៅខាងក្រោមចំណងជើងនេះកាសែតបានបង្ហាញរូបភាពខ្នាតមធ្យមមួយដែលរចនាដោយទៅនឹងបដាដោយរំលេចនៅរូបថតលោកហេងសំរិននិងលោកនាយកប្រទេសហ៊ុនសែនបូករួមជាមួយនឹងតុងគណបកប្រជាជនកម្ពុជាផងដែរងាកទៅមើលខាងស្ដាំនៃទំព័រមុខវិញកាសែតកម្ពុជាថ្មីក៏បានចុះផ្សាយរឿងលោកសុកអេសានដែលជាអ្នកនាំពាក្យគណបកប្រជាជនកម្ពុជាបានពោលដូចដងថាបើបកប្រឆាំងមិនឈ្នះទេបរិយាកាសនៃការបោះឆ្នោតមិនល្អមិនសេរីមិនត្រឹមត្រូវនិង មិនប្រជាធិបតេយ្យដដែលការដឹកនាំរបស់លោកសុកអេសានេះគឺសំដៅឆ្លើយតបទៅនឹងសេចក្តីថ្លែងការណ៍របស់គណៈបកសង្គ្រោះជាតិចំពោះការបោះឆ្នោតឃុំសង្កាត់ដោយគណៈបកប្រឆាំងបានលើកឡើងថាវាបានប្រព្រឹត្តទៅមិនទាន់ពេញលេញស្របតាមគោលការណ៍នៃការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវ ដោយឡែកសម្រាប់កាសែតរដ្ឋសម័យកម្ពុជាវិញរឿងរ៉ាវទាំងនេះគ្មានស្ថិតក្នុងចំណាប់អារម្មណ៍បន្តិចឡើយក៏ប៉ុន្តែរឿងធំដែលកាសែតនេះបានឲ្យតម្លៃខ្ពស់នៅថ្ងៃនេះគឺសារជូនពររបស់លោកឃួងស្រេងដែលត្រូវឡើងជាអភិបាលរាជធានីភ្នំពេញរដ្ឋសម័យកម្ពុជាបានចំណាយមួយផ្នែកធំនៃទំព័រមុខរបស់ខ្លួនដើម្បីរចនាដាក់នៅលិខិតជូនពរមួយនេះ យ៉ាងណាក៏ដោយកាសែតនេះក៏បានចាប់អារម្មណ៍នឹងព័ត៌មានសំខាន់មួយដែរក្រៅតែពីលិខិតជូនពរនោះគឺរឿងក្រុមហ៊ុនអាកាសចរចិនចំនួន2ទៀតក្រុងហោះហើរមកកាន់កម្ពុជា ចេញពីកាសែតរដ្ឋសម័យកម្ពុជាយើងងាកមកមើលកាសែតភ្នំពេញបច្ចុប្បន្ននៅថ្ងៃនេះភ្នំពេញបច្ចុប្បន្នក៏បានឲ្យតម្លៃលើរឿងកោះហៅមេបកប្រឆាំងប្រចាំភ្នំពេញរឿងហឹង្សាពេលហែកក្បួនឃោសនាសម្រាប់ទំព័រមុខរបស់ខ្លួនផងដែរកាសែតបានសរសេររៀបរាប់ថាមួយថ្ងៃបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលើកឡើងពីបញ្ហាវិតបក្នុងថ្ងៃឃោសនាគណបកនិងធ្វើឲ្យមានការចាត់ការតាមផ្លូវតុលាការនោះសាលាដំបូងរាជធានីភ
ដែលបានរងការវិដំពីសំណាក់ក្រុមសកម្មជនក្នុងពេលដែលហែកក្បួនឃោសនាគណបកកាលពីខែឧសភានៅតំបន់ស្ទឹងមានជ័យបាទតាមប្រពៃណីពោដែលការរបស់ត្រូវការបានបញ្ជាឲ្យលោកមនផល្លាប្រធានប្រតិបត្តិគណបកសង្គ្រោះជាតិនៅរាជធានីភ្នំពេញចូលខ្លួនមកអធិការឋានគរបាលខណ្ឌមានជ័យឲ្យបានមុនថ្ងៃទី15ខែកក្កដា រឿងនេះគ្មានទេនៅលើតំបន់មុខរបស់កាសែតខេមបូឌៀដេលីតែកាសែតនេះបានងាកទៅសរសេររឿងយាយព្រឿងដែលជាឈ្មោះឈ្មោះត្រូវបានប្រន្ទាទោសឲ្យជាប់ពន្ធនាគារពីឆ្នាំកាសែតបានរាយការណ៍ថាលោកស្រីហេងសំនៀងហៅយាយព្រឿងដែលជាឈ្មោះឈ្មោះល្បីឈ្មោះត្រូវបានស្លាប់ដំបូងរាជធានីភ្នំពេញប្រន្ទាទោសកាលពីមួយសម័យឲ្យជាប់ពន្ធនាគាររយៈពេល2ឆ្នាំពីបទកាប់ឈើខុសច្បាប់ ក៏ប៉ុន្តែបទចោទទី2ដែលស្ត្រីរូនីប្រឈមពីបទប្រឆាំងនឹងអ្នករាជការសាធារណៈមិនត្រូវបានលើកឡើងនោះឡើយយើងបញ្ចប់នាទីចាស់សារព័ត៌មាននៅថ្ងៃនេះដោយកាសែតកម្ពុជាថ្មីអំពីរឿងរ៉ាវរវាងកញ្ញាធីសវណ្ណថានិងលោកសានប៊ុនធឿនកាសែតបានដាក់ចំណងជើងរឿងនេះថាកញ្ញាធីសវណ្ណថាប្តឹងសានប៊ុនធឿនពីបទញុយញងឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាត កម្ពុជាថ្មីបានលើកឡើងថាកញ្ញាធីសវណ្ណថាដែលយើងគ្រប់គ្នាបានដឹងហើយថាជាអតីតអ្នកគាំទ្រដ៏ងប់ងល់របស់គណបក្សសង្គ្រោះជាតិទើបងាកមកគាំទ្រគណបក្សប្រជាជនកម្ពុជាវិញនោះកាលពីថ្ងៃទី26/6/2017បានសម្រេចដាក់ពាក្យប្តឹងលោកសានប៊ុនធឿនទៅកាន់សាលាដំបងរាជធានីភ្នំពេញ
បាទតាមកម្មវិធីថ្មីការប្រឹងផ្ដល់ពីកញ្ញាធីសវណ្ណថានេះគឺដោយសារតែលោកសានប៊ុនធឿនបានឡាយតាម Facebook ជាបរិហាកេនិងរៀបចំផែនការពត់ឡានរបស់កញ្ញានិងចាត់ការទៅតាមផែនការ ភិកច្រើនការទៅលើបរោះការស្រមុកមិនមែនជាអាការៈធ្ងន់ធ្ងរទេសម្រាប់បុគ្គលផ្ទាល់តែជាការរំខានខ្លាំងសម្រាប់អ្នកគេងក្បែរគ្មានទេថ្នាំព្យាបាលជាលក្ខណៈសកលមានតែដំណោះស្រាយមួយគ្រាមួយគ្រាខ្លះក៏មានប្រសិទ្ធភាពខ្លាំងខ្លះក៏គ្មានប្រសិទ្ធភាពដែរនេះសប្តាហ៍នេះអ្នកស្រាវជ្រាវប្រេស៊ីលម្នាក់បានរកឃើញវិធីហាត់ប្រាណអណ្ដាតដែលអាចកាត់បន្ថយចំនួនស្រមុកបាន 36%ក្នុងកម្លាំងស្នូលស្រមុកបាន 56%តើលោកអ្នកនេះចាប់អារម្មណ៍នឹងលំហាត់ប្រាណនេះទេនេះគឺជាឱកាសមួយដែលអៀងសុកមិញសូមជម្រាបជូនលោកអ្នកអំពីមូលហេតុដែលនាំឲ្យមនុស្សកេងស្រមុកនិងវិធីងាយៗមួយចំនួនសម្រាប់ទប់ស្កាត់ការស្រមុកសូមជម្រាបដូចតទៅ ស្នូលស្រមុក លាន់ខ្លាំងអាចមានកម្រិតដល់ទៅ 100 ដេស៊ីបែល ពោលគឺស្មើនឹងសំឡេងម៉ាស៊ីនកាត់ស្មៅរោឬក៏សំឡេងម៉ាស៊ីនឡានធំរោ ស្រមុកជាប្រធានបទនៃការកំ្លែងលេងសើចរវាងមិត្តភក្តិ ក៏ប៉ុន្តែគឺជាក្តីរំខានបំផុតសម្រាប់ជីវិតប្តីប្រពន្ធ ជាពិសេសមានមនុស្សម្នាច្រើនណាស់ដែលមានបញ្ហាស្រមុកនេះ ធ្វើបើការស្រមុកភាគច្រើនគឺជាអាការៈមិនធ្ងន់ធ្ងរ ក៏ប៉ុន្តែសម្រាប់ក្រុមគ្រូពេទ្យការស្រមុកបន្តមកមានការថប់ឬក៏ស្ទះដង្ហើមត្រូវការការព្យាបាលជាចាំបាច់បើតាមកាយវិភាគវិទ្យាមានករណីមិនធម្មតាកើតឡើងទើបមនុស្សដេកស្រមុកស្រមុកគឺជាโรคសញ្ញាដំបូងនៃបញ្ហាចរន្តដង្ហើមនេះបើតាមវិជ្ជាបណ្ឌិតជីរ៉ាវ៉ាងសងអ្នកឯកទេសវះកាត់ធ្មេញដែលសរសេរសៀវភៅមួយមានចំណងជើងថាបញ្ចប់ការស្រមុក ហេតុអ្វីបានជាយើងដេកស្រមុកលាន់ស្នូលស្រមុកបណ្ដាលមកពីផ្លូវដង្ហើមនៅត្រង់បំពង់កត្រូវត្បៀតឬក៏រួមតូចក្នុងពេលគេងលងលក់ជាលិកានៅចុងក្រអូមាត់កន្លាតអណ្ដាតរលាហេតុដូច្នេះបើសរីរាង្គណាមួយរីកលាធំសរីរាង្គនោះអាចជាឧបសគ្គបាំងស្ទះផ្លូវដង្ហើមបានហើយនៅពេលដកដង្ហើមចេញចូលឆ្លងកាត់វានឹងធ្វើឲ្យជាលិកានៅត្រង់កន្លែងនោះ ញ័ររង្គើទើបបង្កជាសម្លេងដែលយើងហៅថាស្រមុកនេះឯងបញ្ហាស្រមុកនេះមានទំនាក់ទំនងយ៉ាងខ្លាំងទៅនឹងទំនួនមានរបស់មនុស្សជួនកាលការទទួលទានសូរ៉ាច្រើននៅពេលល្ងាចឬក៏ការលេបថ្នាំគេងលក់ក៏អាចជាភ្នាក់ងារបង្កឲ្យគេងស្រមុកបានដែរពីព្រោះថាស្រានិងថ្នាំគេងលក់អាចពន្លាសាច់ដុំខ្លាំងជ្រុលសម្រាប់កុមារ មានដោះសាច់នៅបំពង់កត្រធំអាមីដាល់ក៏ជាមូលហេតុដែលនាំឲ្យក្មេងទាំងអស់នោះគេងស្រមុកបានដែរ តើមានសញ្ញាអ្វីគួរឲ្យប្រុងប្រយ័ត្នដែរឬទេ ស្រមុកមានច្រើនប្រភេទ ស្រមុកម្ដងម្កាលមិនសូវលាន់ឮខ្លាំងច្រើនតែបង្កឡើងដោយកត្តាខាងក្រៅខ្លួនមួយចំនួនដែលគេងាររកឃើញនឹងកំណត់បានព្រមទាំងអាចជាវាបានយ៉ាងងាយមានជាអាចអាការៈផ្ដាសាយជក់បារីឬក៏ផឹកសូរ៉ាស្រមុកព្រោះមូលហេតុនេះមិនចាំបាច់មានការព្យាបាលឬក៏ការពិគ្រោះជាមួយនឹងគ្រូពេទ្យទេស្រមុកខ្លាំងនឹងជាលក្ខណៈជំងឺគឺជាផលវិបាកនៃគ្រោងកាយមនុស្សពីកំណើតដូចជាមានឆ្អឹងស្គាមតូចពេក អណ្ដាតធំឬក៏មានភាពមិនប្រក្រតីនៃប្រព័ន្ធរាងកាយណាមួយក្រៅអំពីប្រព័ន្ធដកដង្ហើមត្រូវបែងចែកឲ្យដាច់រវាងការស្រមុករបស់មនុស្សម្នាក់ពីព្រោះតែមានបញ្ហាដង្ហើមពិបាកដកតាមច្រមុះនិងអ្នកដែលស្រមុកពីព្រោះខ្យល់ដង្ហើមត្រូវស្ទះនៅម្ដុំបំពង់កក្នុងករណីទី1គេសង្កេតឃើញមានក្នុងចំណោមអ្នកស្រមុកតែប្រមាណ 10%ប៉ុណ្ណោះសំឡេងស្រមុកនេះលាន់ឡើងចេញដោយសារតែភាពញ័រនៃចុងក្រអូមាត់លើពេលដែលខ្យល់ដង្ហើមឆ្លងកាត់ទៅប៉ះអាការៈនេះអាចព្យាបាលជាតែតម្រូវឲ្យអ្នកស្រមុកទៅជួបពិគ្រោះជាមួយនឹងគ្រូពេទ្យផ្នែកឯកទេសច្រមុះត្រជាបំពង់កអ្នកមិនអាចដកដង្ហើមតាមច្រមុះបានស្រួលជួនកាលមកពីមានបញ្ហារលាកច្រមុះរ៉ាំរ៉ៃ ចំពោះករណីស្រមុកនៅបំពង់ខ្យល់វិញអ្នកនឹងមានអារម្មណ៍ហត់នៅពេលភ្ញាក់ពីគេងឈឺក្បាលមានវិបត្តិផ្លូវភេទការឡើងសម្ពាធឈាមឬក៏ថប់ស្ទះដង្ហើមម្ដងម្កាលនៅពេលគេងក៏មាន
ដូច្នេះត្រូវតែទៅទីគ្រោះចិត្តដាច់ខាតជាមួយនឹងគ្រូពេទ្យឯកទេសផ្នែកដំណេកឯកទេសសួតឬក៏បេះដូងដើម្បីវិភាគរោគសញ្ញារោគការស្រមុកភាគច្រើនគ្មានផ្ដល់ផលវិបាកអ្វីទៅថ្ងៃក្រោយទេក៏ប៉ុន្តែគួរតែមានការតាមដានជាចាំបាច់ ចំពោះករណីដែលស្រមុកខ្លាំងដោយដែលខ្ញុំបានរៀបរាប់អំបញ្ញមិញថាមានស្រមុកនៅបំពង់ខ្យល់ក្រែងមានការថប់ដង្ហើមពេលគេងលោកនាងចាប់ហើយកម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិនារសៀលនេះកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់យើងនឹងវិលមកជួបលោកអ្នកជាថ្មីទៀតនៅម៉ោង៧យប់នេះដែលជាការរៀបចំជូនដោយប៉ុនសុផាន់នៅពេលនេះនាងខ្ញុំអមរជនានិងសាករីសូមអរគុណសូមគោរពលា